各位同学，大家好吧！宿舍的是三宿舍这技术蓝红男的从台นี้យើងចាប់ផ្ដើមការសិក្សារបស់យើងបន្តទៀតហើយ今天我们要继续学习中文了，开学了。那这样子的是什么是ปีนี้បន្ទាប់នេះ是什么是ปีนี้ធ្វើការសន្ទនាគ្នាសាមញ្ញបន្តិចឯណា平凡的绘画បាទមិនពិបាកពេកទេយើងសន្ទនាសាមញ្ញបាទហើយអូខេ好请两位学生开始តសូមចាប់ផ្ដើមបាទសួស្ដីបាទសួស្ដីបងស្រី老师好，同学们好。你好，美女。好，你好，哥哥，OK。你最近好吗？你最近好吗？สุขสบายเต้ทำไมนี่我最近很好，你呢？你也很好。我也很好。你现在读书还是工作？数什么？数一声，讲什么？啊，你叫什么名字？你叫什么？我叫你的，你呢？我叫Visa。Visa。បាទខេខ្ញុំសប្បាយចិត្តណាស់ដែលបាននិយាយសន្ទនាជាមួយអ្នក我很高兴跟你，我很高兴ត្រូវហើយ我很高兴跟你聊天បាទខេដូច្នេះហើយ可以。បើសិនបើខ្ញុំនិយាយទៅមិនត្រូវអីកុំប្រកាន់ខ្ញុំណា如果我说不太好，请你别意我。别介意我别介意我。នេះជាលើកទី1ហើយ这是第一次第一次。ការពិតទៅខ្ញុំរៀនចិនយូរហើយ其实我学中文多久了？多久了ក៏ប៉ុន្តែ但是ខ្ញុំគ្មានឱកាសនិយាយភាសាចិនសោះ我没有机会说中文。ប៉ុន្តែថ្ងៃនេះ但是今天លោកគ្រូឲ្យឱកាសខ្ញុំ老师给我机会ខ្ញុំពិតជាសប្បាយចិត្តណាស់我真的很开心。ខ្ញុំសង្ឃឹមថា我希望ខ្ញុំអាចនិយាយភាសាចិនបានល្អ我可以说中文很好。អូខេខ្ញុំអាចបកប្រែភាសាចិនបានល្អ我可以翻译中文很好。បើសិនបើខ្ញុំនិយាយខុស如果我说错，សូមអ្នកទាំងអស់គ្នាជួយកែតម្រូវផង请同学们បានកាយចឹង改正我。តំជន់អ្នកវិញ那你呢？តើពេលដែលអ្នកនិយាយចិនអ្នកសប្បាយចិត្តទេ当你说中文的时候，你开心吗？បាទនិយាយបានល្អតានិយាយបានល្អ我也高兴就是高兴á và mìnhเอาdễ chọn vậy thôi rồi saoបាទ就是另外的是第一次我来说中文我来说中文OK ការពិតទៅខ្ញុំចង់និយាយ其实我想说中文ប៉ុន្តែខ្ញុំដឹងខ្លួនឯងថានិយាយមិនទាន់ល្អ但是我知道自己我说不太好我说不太好ដូច្នេះខ្ញុំមិនចង់និយាយ我不想说ប៉ុន្តែខ្ញុំចង់ស្ដាប់但是我想听ព្រោះខ្ញុំខ្លាចនិយាយទៅក្នុងគេសើចខ្ញុំហ្នឹងណា因为我觉得我怕说错了他们笑我ដូច្នេះហើយដោយសារតែលោកគ្រូលើកទឹកចិត្តខ្ញុំ因为的是鼓励我ជំរុញខ្ញុំ推动我ឥឡូវនេះខ្ញុំសម្រេចចិត្តនិយាយចិនហើយ决心说中文បាទខ្ញុំសង្ឃឹមថា希望ខ្ញុំអាចនិយាយបានល្អ说中文很好ត្រឹមត្រូវសូមសួរប្រវត្តិរូបអ្នកខ្លះបានទេ请问你的背景好不好គេចង់សួរពីពេលក្រោយយើងអញ្ចឹងបាទ没问题可以说我อันนี้เคย问我ตาអ្នកមានស្រុកកំណើតនៅឯណាដែរ家乡在哪里？我的家乡在金边金边你呢我的家乡在东部省。东部省OKตาអ្នកមានបងប្អូនប្រុសស្រីប្រហែលអ្នក有几个兄弟姐妹？បាទសាមញ្ញទេ我有3个兄弟姐妹我有4个4个兄弟姐妹ตาអ្នកជាកូនទីប្រហែល你是第几排？បាទ我是第一排បងស្រីធំ我是大姐大姐បាទបងស្រីធំបណ្ដោយចុះអ្នកវិញ我有我有一个100个弟弟谁个我有2个兄弟我有2个兄弟តែ婆ដូចគ្នា
tầm tờ nét chỉ câu tìm mà ta 你是 đi chỉ phải 第几排？我是大哥， ta cờ ô ta chìa ô bây giờ hợp ok tầm tờ cho nét một nặng nơi nông bên du bình nào nói à 你 住在金边在金边多久了？多久了吧我住在这边五月5个月了5个月了， phèm khai hỏi nhé ta nhanh vô tha luôn nông bên xưa đi 你 你觉得你觉得住在金边容易吗容易吗？ bà nghe xưa đi 不容易， 不容易哦hay là bài tớ à 为什么？因为我没有钱， ok mấy dầu钱á pro nông pin từ ca chạy lối cho nó nè 因为在 chạy nông pin dạ 需要需要很多钱，花很多钱花很多钱， tôi xin hai 所以 trong một bạc lăng mình tên 我很难。 của hỗn nạn cho hai đứa mấy ban chỉ nè một nơi nông pin nhỉ 为什么你 lại住在金边来住在金边？因为我来这边为了ai đến á为了cái gì sao 明白吗？为了自己的将来为了自己的将来， ok nè ở phụ đây là bọc nhom 父母， phụ mù 我的 bà kể cốt ở trong một đồn nợ nông pin 他让我住在这边， chu trang trình biên nè đồn nợ nông pin miền ở các tràn 因为住在这边有很多机会， miền ở các tờ điên sâu 有机会学习， miền ở các score mất lo chỉ tràn 有机会认识认识同学们， 很多好朋友 很多好朋友， miền ở các nè tờ điên score của chia lai 有机会学大学， sang ta xuế 上大学， miền ở các rộp ban càng như lo 有机会找好 tao 工作， vào công số đôi này 所以 quát sầm rách chất 他 tham ăn chuyển xin 他们决心 ở trong một điên nợ nông pin 让我学在这边，让我在金边学习。让我在这边学习。 Ba tầm cỡ nè, ok. Cho sao thằng này đi nè đi được vậy khác tới rồi. 现在 Mu và hiện tại. Ta nè đi được vậy khác tới. 你学你正在学什么呢？你正在学什么？如果你正在上什么课？你正在学什么？ Ba ok. 每天我学中文、中文英文英文。 Chuyện vẫn bày mộng đấy. 是 Mình computer đấy,有没有电脑？ 没有。 Ok. Cho visa các mai đi hát tìm mà thôi. 监管你读几年级？你读几年级？ Ba. 12年级。 Đôi chút nét, chẳng nên nhận tới bằng lòng không hơi. 所以今年你要 Ta khảo了. 大考了， Ta nè phây đấy. 你害怕吗？你害怕吗 ？OK，的，好是害我害怕点点，一点点哇害得ไปเตอร์ 为什么你害怕？因为我觉得我会很多了很多， OK ដូច្នេះហើយ 所以 វាមិនមែនជាបញ្ហាទេ这不是问题并不是问题。 ខ្ញុំគិតថាខ្ញុំអាចធ្វើបាន 我觉得我可以做到做到 可以做到， ខ្ញុំមិនអាចឲ្យឪពុកម្ដាយខ្ញុំអស់សង្ឃឹមទេ 我不可以让他们让他们让父母让父母失望的失望， គាត់ខំប្រឹងខ្លាំងណាស់ 他 他们们非常努力 他们非常努力， ប្រឹងប្រែងរកលុយចិញ្ចឹមខ្ញុំ 努力赚钱努力赚钱养我让我រកលុយផ្គត់ផ្គង់ខ្ញុំ 赚钱提供我 提供我 ដូច្នេះ 所以 ខ្ញុំគ្រាន់តែរៀនតែប៉ុណ្ណោះ 我这个写的只是学习 只是学习， ខ្ញុំគិតថាខ្ញុំអាចធ្វើបាន 我希望我可以做到做到， ខ្ញុំអាចប្រឡងបាននិទេសល្អ 我可以考试考到考到考成绩考成绩。 បាទតើត្រូវអូអរគុណណាស់感谢你感谢你， ជូនពរឲ្យសុបិនអ្នកខ្លាចជាការពិតណា 祝你的心想事អានេះខ្ញុំប្រើពាក្យ美梦成真美梦成， ក៏ប៉ុន្តែ 但是 ការរៀនសូត្រមិនងាយស្រួលទេ 学习不容易， អ្នកនៅសល់ពេលវេលាច្រើនណាស់ 也有还有还有很多